អញ្ចឹងបាទសម្រាប់បាទប្រធានបតដែលក្តៅក៏គុកជាងគេដែលកំពុងតែចោតស៊ូគ្នារវាងអ្នកសារព័ត៌មានបាទរវាងបាទប្រិយមិត្តអ្នកតាកតាមដានបាទទាត់ជុំវិញពិភពលោកហ្នឹងគឺរឿងលោកអុកញ៉ាដៃម៉ាបាទហៅអាវេទនីហើយសួរថាលោកអុកញ៉ាវេទនីហ្នឹងល្មិចតើមកហើយទៅណាតើនេះមែនទេបាទទៅបាសេឬក៏ទៅរៀលបាទព័ត៌មានចុងក្រោយបាទកាលពីម្សិលមិញហ្នឹងគឺក្រុម SC បាសេឡូណាបានទៅអង្គុយចរចាផ្ទាល់មុខបាទជាមួយនឹងដំណាររបស់ប៉ារីសហើយហើយរយៈពេល6ម៉ោងបាទនៃការចរចាគ្នានឹងគឺអត់ទាន់សម្រេចទេសំណើដាក់មកហើយដាក់មកប៉ារីសហើយបាទបដូរកីឡាករ2ជាថ្នូវបុករួមនឹងទឹកប្រាក់100លានបាទ2នាក់នឹងមានអូស្មែនឌីមបេឡេហើយនឹងណែលសាន់ស៊ីមីដូបាទកីឡាករវ័យក្មេង2នាក់នឹងគឺជាធ្នាក់ដើម្បីយកមកដូរជាមួយនឹងប៉ារីសបាទហើយចង់យកណេម៉ាត្រឡប់ទៅកិនទឹកដីខេមនូវិញបាទថែមឲ្យ12លានគឺ100លានអឺរ៉ូទៀតណេម៉ាបើសិនជាគិតតម្លៃខ្លួនណែលសាន់ស៊ីមីដូហើយនឹងគិតអូស្មែនឌីមបេឡេណេម៉ាចង់400លានឯណែអាវេទនីនឹងថ្លៃណាហើយការដែលប៉ារីសទិញពីបាសេមកតែ222លានអឺរ៉ូទេបើការទិញមកគឺ2017កុងត្រា5ឆ្នាំឥឡូវនេះហើយតែចង់បានឯបាសេចង់បានឯបាសេគឺប្រើគ្រប់វិធីប្រើគ្រប់យុទ្ធសាស្ត្រហើយផែនការ B ផែនការ A ផែនការ B ផែនការ C អញ្ចឹងឥឡូវនេះគឺផែនប្រើផែនការចុងក្រោយហើយហើយផែនការចុងក្រោយហ្នឹងក៏ប៉ារីសទទួលហើយបើ confirm ហើយហើយក្រោយតែពីចំណាយរយៈពេល6ម៉ោងបើអង្គុយតតល់គ្នានិយាយរឿងលក្ខខណ្ឌរឿងប្រាក់បិវត្តនៅតែប៉ារីសមិនទាន់ព្រមទៀតលក្ខខណ្ឌទទួលសំណើទទួលមកហើយព្រមបើកការចរចាហើយអត់សញ្ញាទេឥឡូវហ្នឹងគឺប៉ារីសឆ្លាតចង់ចាប់ត្រីដៃ2សំណើរៀលក៏ទទួលយកសំណើបាសេក៏ទទួលយករៀលនោះយោវិនិជ្ជជូនីបានថែមលុយពីលើនឹងទីនមកដូរជាមួយនឹងណៃម៉ាអាហ្នឹងរឿងសំណើទី1របស់រៀលឯសំណើរបស់បាសេបើ2ដូរ1ថែមលុយ100លានពីលើនឹងទីនអញ្ចឹងដូចខ្ញុំតែងតែនិយាយចឹងថាប៉ារីសឆ្លាតណាស់ប៉ារីសមិនភ្លើទេណាបើឃើញចាយលុយបើទឹកដុំទឹកដុំចឹងបើធ្វើទៅបិទទៅក្លឹប Master លុយមែនប៉ុន្តែប៉ារីសនៅអាវាថាចង់ធ្វើបាបណៃម៉ាផងអស់ឲ្យរៀងគេឲ្យឯងប្រមាណបានឯងចង់ចេញណាបើសិនជាចង់បានតម្លៃខ្លួនចង់បានប្រាក់ពលកម្មឥឡូវនិយាយមកលោកអុកញ៉ាចង់បានប្រមាណហើយតាំងពីឡើងងារជាអុកញ៉ាក៏ធ្វើចរិតបាទស៊ីសបាយម៉ែកាលពី10ឆ្នាំមុននៅប្រេស៊ីលនឹងស៊ីតបាយជាមួយនឹងពងទាទៅឥឡូវគេធ្វើឯងឯណាចង់ស៊ីទៅសាច់ញាតិទៀតលោកញ៉ាឥឡូវប៉ារីសធ្វើបបាក់ណេម៉ាហ្នឹងឯងលីកអងរបស់បារាំងបើកឥឡូវនេះគឺលេងបាន3សប្តាហ៍ហើយប៉ុន្តែណេម៉ាមិនទាន់បានបរិຫານខ្លួនសូម្បីតែមួយប្រកួតសប្តាហ៍ទី1ក៏អត់សប្តាហ៍ទី2ក៏អត់សប្តាហ៍ទី3ក៏អត់ហើយណេម៉ាគឺ fit ពេញអស់ហើយក្រោយតែព្យាបាលរបួសជើងបើរួចស្រេចបាល់ហើយមានអីនៅតែចាំតចូលលេងតែប៉ុណ្្នឹងប៉ុន្តែដោយសារអញញ៉ៃញ៉ៃអាពេលវាដោះដូរកីឡាករនេះ